បាទសួស្តីបងប្អូននេះគឺជាទិដ្ឋភាពនៅក្នុងរោងចលៀនក្រហមរបស់ខ្ញុំបងនេះថតបង្ហាញបងប្អូនអំពីអាចចលៀនបងបងអាចចលៀនណានេះជាអាចចលៀនក្រហមបងសម្រាប់ការចំចលៀនក្រហមល្អមែនទែនសម្រាប់កសិករយើងគឺយើងបានទាំងសាច់ចលៀនបងចលៀនក្រហមនេះមន់ទេចូលចិត្តស៊ីមន់ទាត្រីណាកែបហ្នឹងចិត្តស៊ីហើយយើងប្រមូលអាចរបស់វាដាក់ដំណាំទៅហើយនឹងសាច់របស់វាធ្វើជាចំណីសត្វយើងទៅហើយសម្រាប់ជីអាចចលេននេះល្អបងប្អូនដាក់ដំណាំព្រោះមានបងប្អូនដែលគាត់ទិញជីពីខ្ញុំទៅគាត់ feedback វិញថាល្អដាក់ដំណាំអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវការជីកប៉ុសអាចលេនបងប្អូនអាចកំងបានខាងខ្ញុំមានលក់ហើយនឹងអាចផ្ញើបាន25ខេត្តក្រុងបងប្អូនហើយតម្លៃសមរម្យអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនในការជីអាចលេនហើយនឹងពូជចលេនអាចកំងខ្ញុំបានបងប្អូនលេខទូរស័ព្ទខ្ញុំដាក់នៅខាងលើហ្នឹងបងប្អូនអាចឆាតឬក៏ទេតាមលេខហ្នឹងមកក៏បាន